ស្វាគមន៍ទាំងអស់គ្នាសាជាថ្មីនៅវីដេអូរៀនភាសាចិននៅភាគទី4ណាអូខេឥឡូវយើងបន្តភាគទី4បន្តទៀតកុំឲ្យខាតពេលតោះអញ្ចឹងដូចគ្នាគឺ learning Chinese spelling part 4ហើយមុននឹងបន្តអ្វីដែលថ្មីសូមរំលឹកអាចារ្យសាជាថ្មីពួកយើងកុំយល់ថាការរំលឹកនេះវាគ្រាន់តែជាការធ្វើឲ្យពួកយើងធុញណាអានេះសំខាន់ណាការរំលឹកគឺដើម្បីឲ្យពួកយើងចងចាំឡើងវិញទាំងអស់អ្វីដែលពួកយើងបានរៀននៅមេរៀនទី1ទី2ទី3ហ្នឹងណាតោះអូខេអញ្ចឹងពួកយើងមានប៉ផម៉ហ្វតើថើនៅលើកើខើហើជីប៉ណ្ណឹងហើយស្រាក់ពួកយើងមានអាអអើអ៊ីអ៊ូវីអាយI ao ao an an ang ang ong ia ia eo ប៉ណ្ណឹងអ្វីដែលពួកយើងបានរៀនឥឡូវកុំឲ្យខាតពីងតអាថ្មីតែម្ដងណាកុំឲ្យខាតពេលអញ្ចឹងអាថ្មីចាញ់មកហើយគឺឈីផ្ដើមដោយអក្សរ Q ឈី C ផ្ដើមដោយអក្សរ X ជឺផ្ដើមដោយ ZH ឈឺផ្ដើមដោយ CHស្ដាប់អាពីរចុងក្រោយច្បាស់ណាគឺជឺឈឺជឺឈឺហ៎ពីលើមកគឺឈឺឈីស៊ីជឺឈឺឈីស៊ីជឺឈឺអូខេអានេះគឺជំនាញនេះហើយស្រាក់គឺមានអានេះយើងអានថាយោយោអក្សរ i នេះគឺមុនពួកយើងអានហែមែនគឺ eហើយអក្សរ OU គឺ O អញ្ចឹងគេអាន E O U យល់ទេ E O U អក្សរ I គឺ E O U គឺ O អញ្ចឹងយើងចូលគ្នាគឺ E O U នេះគឺ yen E an yen E an yen E an yen កុំអាន in ដូចអង់គ្លេសដែរមិនប្រមាណទេ I n គឺ in ហ្នឹងឯង in inner inI an ka yang បើសិនពួកយើងអត់មានជីគឺយានខាងលើប៉ះដល់ពេលយើងមានជីមកទៀតវាទៅជីអៀងពួកយើងហៅថាអៀងឬក៏អៀងងអាយអេគឺអៀងមែនទេហើយជីគឺងអញ្ចឹងគឺទៅជីអៀងអ៊ីងអាយអេនជីអ៊ីនកអ៊ីងដល់ពេលនេះគឺអក្សរអាយពួកយើងហៅថាអ៊ីអូនអរនៅកើអងមែនទេ ONG ពួកយើងអានអងអញ្ចឹងពួកយើងប្រកបជួគ្នាគឺ E ong E ong យ៉ងណាអញ្ចឹងក៏មិនប្របាកពួកយើងអានយកតែម្ដងក៏បានដែរអានតែ yo yen in yang ing yong មកខាងនេះគឺ chi si chu chu អូខេអញ្ចឹងពួកយើងចាំប៉ុណ្ណឹងបន្តមកទៀតរបៀបប្រកបជួគ្នា How to spellC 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 ហើយនឹងស្រៈគឺយោយៀនអ៊ីនយ៉ាងអ៊ីងចុងហើយដល់ពេលចូលគ្នាគ្នាពួកយើងអាចនឹងឆ្ងល់បន្តិចទៀតគឺខ្ញុំបង្ហាញពួកយើងគឺវាតាច់វាមិនដូចអាស្រៈនឹងទាំងអស់ហ្នឹងអញ្ចឹងពួកយើងអាចនឹងឆ្ងល់អូខេតោះឥឡូវយើងចេញមកទាំងអស់តាមអាយអធិស្ឋានណានេះអញ្ចឹងគឺឈីហើយនឹងyan yan yan qian qian qi yan qian qi in qin qi yang qiang qi in qing ha ប្រយ៉ាងអញ្ចឹង qian qin qiang qing xian xin
សៀងសៀងហើយអវ័យផ្សេងហ្នឹងគឺមានន័យថាវាអត់មានអាស្រៈហ្នឹងគឺប្រកបជាមួយបច្ចុប្បន្នហ្នឹងវាអត់មានណាអញ្ចឹងខ្ញុំអត់បានដាក់ទេប៉ុន្តែចុងក្រោយបំផុតខ្ញុំនឹងបង្ហាញពួកយើងទាំងអស់តែប្រហែលនៅវីដេអូចុងក្រោយគឺរបៀបគឺបច្ចុប្បន្ននិងអាស្រៈហ្នឹងប្រកបចូលគ្នាច្រើនជាងហ្នឹងណាអាចបង្ហាញច្រើនជាងហ្នឹងបានមិនជាបញ្ហាទេណាប៉ុន្តែនៅវីដេអូក្រោយបន្ទាប់ពីយើងរៀនចប់ទាំងអស់ខ្ញុំនឹងសាដើមឡើងវិញទៅណាអូខេអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំមានប៉ុណ្ណឹងរីករាយជាមួយខ្ញុំនៅវីដេអូក្រោយៗអូខេអរគុណ